លោកតាខ្ញុំអត់លុយតែខ្ញុំចង់ជិះម៉ូតូគួរធ្វើយ៉ាងម៉េចទៅលោកតា ដកមកមេដកមកមេទៅទិញដកមកមេហើយបានមកក្តាប់គុយរាប់ទៅហើយយកទៅហាងម៉ូតូមហាលៀបថាខ្ញុំមានមកមេមកក្តាប់ខ្ញុំចង់បានម៉ូតូពីហាងមហាលៀប ទិញមិនបានលោកតា អើចឹងបាទថាហ្នឹងបើឯងអត់លុយឯងចង់ទៅទិញម៉ូតូ ខ្ញុំអត់យល់ អាបើឯងអត់អញបុកចឹងដល់ងាប់ត្មងឡើងសួរដែលហ៎អត់លុយតែចង់ទិញម៉ូតូហ៎ឥឡូវឥឡូវឥឡូវយល់យល់ទេយល់ខ្លះទេយល់ទេ អត់អត់លោកតា អញបុកនឹងចឹងដល់ងាប់បាក់កហ្មងណា ឥឡូវចេះទៅលោកតាខ្ញុំមានអារម្មណ៍ថារិស័យខ្ញុំដូចជាវាដុនដាបដល់ហើយសុំឲ្យលោកតាជួយឲ្យកូនចៅរិស័យខ្ពស់តិចមកលោកតា ចឹងអាចបានណាចៅអឺហើយមកកត្រៃដែរ ខ្ញុំស្មាឆក់មិញ លោហមេសតនេតតណាអេជីរោអេជីទីឧចោសារហੰឧចោសាររងងិចប្ររិជទីអ៊ីពីរទូអ៊ីណូប៉ាជីឡាប៉ាប៉ា អត់អីទេលោកតាអញ្ចឹងខ្ញុំខ្ញុំខ្ញុំអត់អត់មានពឹងពាក់អីលោកតាទៀតទេឥឡូវចេះខ្ញុំគិតថាខ្ញុំត្រូវទៅហាងម៉ូតូមហាលៀបខ្លួនឯងហ្មងមិនបាច់ជួលលោកតាទេព្រោះអីខ្ញុំដឹងថាបើសិនជាខ្ញុំមានលុយទិញដាច់អត់បានគឺខ្ញុំអាចបង់រំលោះបានបាទយើងមានប្រាក់ខែចាប់ពី150ដុល្លារឡើងទៅគឺយើងអាចបង់រំលោះម៉ូតូនៅហាងម៉ូតូមហាលៀបបានណាលោកតាបាទអញ្ចឹងខ្ញុំមិនបាច់កាន់លុយទៅទាំងដុលទាំងដុលទេ អា ហ្នឹងហើយ អញ្ចឹងអញ្ចឹងបានន័យថាយល់ទេ បាទយល់យល់ហើយលោកតា យល់ទេយល់ខ្លះទេ បាទយល់ ខ្លះទេ យល់ហើយយល់ហើយ អើ អរគុណលោកតា ណែនិយាយថាចាយមកព្រឹកហ្នឹងឃើញខ្លួនឯងនេះសេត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 រហូតក្នុងនាមមកលក់កូនចង់និយាយថាត្រូវធ្វើទឹកមុខសបាយសបាយកុំខ្វល់ពីអីទាំងអស់ណាអូនឯងអ្នកលក់សបាយទៅអ្នកទិញគេសបាយដែរមានអាណាអ្នកលក់ធ្វើសេតសេតហ្នឹងសបាយឬអីកូនសបាយ អឺមែនតាខ្វល់អីច្រើនពេកទេសបាយសបាយត្រូវស៊ីបាយស៊ីបាយត្រូវផឹកផឹកនឹងខ្វល់អីទេស្អែកបើកប្រាក់ខែឡើយហើយហើយមកទិញស្អីហើយមិននិយាយបងប្អូនអញមែនដាក់សញ្ញាសួរណា តាលុ ហើយទៅសេស៊ីងខ្មែរហើយមកពីក្រៅភពមែនអសរខ្មែរហើយមិនទៅសេហា អូយដោយសារតែខ្ញុំជា rapper ខ្ញុំចង់បងរំលោះម៉ូតូនៅហាងហើយខ្ញុំអត់ហ៊ាននិយាយខ្ញុំខ្លាចខ្មាស់គេ ងើយខ្មាស់គេស្អីហាងម៉ូតូមហាលៀបគេលះការចិត្តណាស់ អូតែនៅនាងកំប្រាំគេថាខ្ញុំជា rapper ហើយខ្ញុំមកបងរំលោះម៉ូតូចាំខ្ញុំ rap ឲ្យស្ដាប់ឈរពុននៅក្នុង snow អេ plan ខ្ញុំ big for real ម៉ាលិនមួនចិនដូបដល់រកលើ for real ហេពីមុនដូចជាចោលស្មត់ឥឡូវដូចជាទេពទៅយកការស្ទិញខ្ញុំមិនតាន់លន់គេថាខ្ញុំមិនចែងចងទួធ្វើត្រូវខ្ញុំ បានហើយបានហើយអាលួយតិចខ្ញុំឡើយមកបើថាត្រូវបងលំតមកមកមក អូយអូយញ៉ៃញ៉ៃញ៉ៃអូយញ៉ៃញ៉ៃញ៉ៃវ៉ាសាស៊ីវ៉ាសាស៊ីអូវ៉ាវ៉ា ឥឡូវខ្ញុំមានការងារធ្វើហើយខ្ញុំចង់ទិញម៉ូតូមួយ ហើយចុះប្រាក់ខែប្រហែល ប្រាក់ខែ250 250 ចា អើហើយទិញមិនបាន250តោះបងលួស បងមលួនហ្នឹងហើយតាឲ្យតែបានម៉ូតូជិះយកទៅធ្វើការ អើមិនអីទេមិញលឺថាចៅរុងគេថាហាងម៉ូតូមហាលៀបប្រាក់ខែតែ150ក៏អាចបងលួសបានដែរ អូវីឡូយណាតា បើមិនមកទៅមើលនៅហាងមហាលៀបហ្នឹងហ្មងទៅ ឥឡូវតាទៅមួយចៅហ្មង យ៉ា ចា អើអិចអិនអិចអឺអត់តាអាក្មួយ បាទ ពូអត់មានលុយប៉ុន្តែចង់ទិញម៉ូតូជិះធ្វើម៉េច អស់បារម្ភទៀតហើយពូនេះណែហាងម៉ូតូមហាលៀបនិយាយពីថាស្រួលនោះស្រួលបើសិនជាពូអត់មានលុយពេញដើម្បីទិញដាច់ពូអាចបងលួបានដោយងាយងាយតែម្ដងដាក់តែឯកសារកន្លះម៉ោងយកម៉ូតូជិះត្រីទៅធ្វើការងារទៅស្រុកទៅស្រែទៅចូលឆ្នាំចិនទៅចូលឆ្នាំខ្មែរគឺថាបានមកស្រួលតែម្ដងពូ ពូប្រាក់ខែតែ200ហ្នឹង បាទ200ហ្នឹងមិនដល់200ទេប្រាក់ខែតែ150ហ្នឹងគឺបងលួបានហើយ មែនទេអាពៅ មែនបើចង់ដឹងព័ត៌មានកាន់តែច្បាស់យើងអាចសួរម្ចាស់ហាងក៏បានដែរ អអរនហ្នឹង បាទមក រៀបចូលឆ្នាំចិនផងហ៎ នេះពូម្ចាស់ហាង អូជំរាបសួរបងជំរាប បាទជំរាបសួរបងបាទនេះមិញពូនិយាយថាពូចង់បានអាសង026 អើចង់បានអាហ្នឹង ត្រូវតែម្ដងសូមម្ចាស់ហាងមកតោះអឺបងស្រីក៏ប៉ិតដែរលោកពូគាត់ចង់បានម៉ូតូអាសង026ហ្នឹងជិះស្រួលគាត់ជិះយកទៅចូលឆ្នាំចិនចូលឆ្នាំខ្មែរអញ្ចឹងណាហើយប្រាក់ខែរបស់គាត់200ដុល្លារតើគាត់ដាក់ឯកសាររបៀបមិនខ្លះដើម្បីបានម៉ូតូពីហាងម៉ូតូមហាលៀបយកទៅប្រើការអញ្ចឹងណា ចាឥឡូវបងសុំសុំមួយគាត់ហ្នឹងចែមណមហ្នឹងអី បាទជេមណម បងចាំណងហ្នឹងហ៎ បាទ អូយខ្ញុំថាឃើញបងឥឡូវឃើញផ្ទាល់ហើយបងណាចាល្បីតែបង ចា ចានិយាយទៅរឿងឯកសារមានថាត្រូវការតែអត្តញ្ញាណធ្វើគ្រួសារ បាទ មិនបងលឺថាគាត់មានប្រាក់ខែ200ឯណា បាទបាទ អញ្ចឹងគាត់ធ្វើលិខិតបញ្ជាប្រាក់ខែបានគឺយកម៉ូតូបានជិះហើយនៅនេះប្រាក់ខែប៉ុណ្ណឹងគឺយកបានហ្មងមួយអែមហ្មងបង ចុះខ្ញុំមានបានក្រីក្រអាហ្នឹងទិញបានទេ ទិញបានដូចគ្នាអត់ទេនិយាយទៅនេះមិនក្រីក្រមិនក្រីក្រទេមលួសទិញលុយសុទ្ធអីគឺបានដូចគ្នាហ្មងអត់រើសអើងទេណាបងណា អអអា ចានៅនេះមិនថាបងបើកប្រាក់ខែធម្មតាតាមចុងសន្លឹកតាមការការងារឬបងបងបើកតាមធនាគារដឹងតែយកបានទាំងអស់អត់បញ្ហានិយាយទៅអត់លិខិតបញ្ជាប្រាក់ខែក៏យកបានដែរឲ្យតែមានប្រាក់ចំណូលខ្ញុំសេរីស្រង់ឲ្យបងដឹងតែយកបានជីហ្មង ស្រួលអត់ពូស្រួលអត់ ស្រួល ហ្នឹងហើយអញ្ចឹងបើថាត្រូវការម៉ូតូបើសិនជាបងប្អូនរបស់ពូអឺនិយាយទៅបើសិនជាបងប្អូនមិត្តភក្តិអីដែលគាត់ចង់រកម៉ូតូហើយគាត់អត់មានលុយគ្រប់ហ៎មកហាងម៉ូតូមហាលាភមក ទៀតមិញលឺថាគាត់ចង់បានអាសង់026នេះ បាទបាទ ទាន់មាន promotion ណាបងបងយកអាហ្នឹងបាន promotion 200ភ្លាមភ្លាមតែម្ដងទៀតហើយមិនមែនបានតែប៉ុណ្្នឹងទេណាបងមានចាប់អាំងប៉ាវឥឡូវអត់ទាន់ឱកាសចូលឆ្នាំចិនហ្នឹងចាប់អាំងប៉ាវមានស្លឹកឆ្នោតមួយស្លឹកដើម្បីផ្សងរង្វាន់យកម៉ូតូនឹងក៏ដូចជាច្រើនទៀត អូចឹងបានន័យថាទាំងរង្វាន់ទាំង promotion ចូលឆ្នាំចិនអីគឺមានទាំងអស់តែម្ដងនៅហាងម៉ូតូមហាលាភ មកកំផ្លេ បាទមកកំផ្លេហ្មង មកកំផ្លេបង ចឹងកុំកុំភ្លេចប្រាប់ទៅបងប្អូនរបស់ពូទៅកុំឲ្យគាត់ទៅរកឯណាមករកនៅហាងម៉ូតូមហាលាភមកស្រួល ក៏បាក់ប្រាប់ទៅឲ្យប្រហោះ Facebook មកទៅ អូ Facebook ឲ្យបងប្អូនយើងដឹងហ្មងទៅកុំភ្លេចណាបើត្រូវការម៉ូតូមិនថាបងប្អូនយកទៅរកស៊ីយកទៅធ្វើការយកទៅចូលឆ្នាំចិនចូលឆ្នាំខ្មែរអីគឺកុំភ្លេចហាងម៉ូតូមហាលាភបងមលួស្រួលណាស់ហើយនៅទីនេះមានម៉ូតូតូចម៉ូតូធំម៉ូតូអង្គយ៉ាម៉ូតូចង្កឹះលេខមានគ្រប់សេរីតែម្ដងបងប្អូនចង់ទិញដាច់ក៏បានចង់វាយដូរក៏បានគឺថាមកអេមតែម្ដងត្រត់បង ត្រូវត្រូវ បាទ និយាយទៅមិនបាច់កាន់លុយមិនបាច់កាន់អីមកមករៀបកាក់ម្សែនេះ Yeah. បងរំលោះសុទ្ធប៉ុន្តែបងបងចង់ចូលរួមលុយមុនក៏បានដែរណា បាទ តែតែចិត្តបងបងអឺបញ្ជាក់អូនមួយទៀត បាទបង ដោយសារឥឡូវយើងបើកសាខាវែងស្រេងហើយអញ្ចឹង អូ បងបងនៅខាងវែងស្រេងណាខាងចោមចាំផ្លូវជាតិលេខ3អីទៅវែងស្រេងបាន បាទបងបាទ និយាយទៅនៅទល់មុខអាងទឹកតែម្ដងនៅខាងវែងស្រេងណាអូន OK បង ហើយសម្រាប់សាខានេះយើងនៅគិរីរម្យនៅលើ បាទ ផ្លូវ274 បាទបង អញ្ចឹងបងបងនៅគៀកខាងនេះមកខាងនេះបងបងនៅគៀកកបោលនៅចិត្តវត្តកបោល អូ អញ្ចឹងបងនៅគៀកខាងណាទៅខាងហ្នឹងបាន OK ហើយជំរាបជូននៅលក្ខខណ្ឌពិសេសមួយទៀតសម្រាប់បងបងដែលបើកលុយធនាគារបងបងរងចាំតែ2ម៉ោងឯងដល់ម៉ូតូបានជិះហើយរស់រាល់ទាំងអស់គ្នាអញ្ចឹងលក្ខខណ្ឌពិសេសចង់ជំរាបគាត់ថាចេះ បាទ ឱកាសនេះបងបងដែលដាក់បងរំលោះប្រភេទម៉ូតូអាសង់ បាទ និងអាប៊ីតណាទទួលបាន promotion 200 200ភ្លាមភ្លាមៗ អូ ហើយមិនមែនបានតែលុយទៅវិញប៉ុណ្ណឹងទេ បាទ គាត់មានការចាប់រង្វាន់សងសំណាងដូចជាអាំងប៉ាវពវល់កងនិងកាដូជាច្រើនទៀតអូន OK បង អញ្ចឹងសម្រាប់ promotion មួយនេះគឺថាមានកំណត់ណាបងប្អូនអញ្ចឹងបញ្ញាប់រុះរាន់ឡើងអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងតាម page ឬក៏តាមលេខទូរស័ព្ទបាន តែបងណមខ្ញុំចង់អញ្ចេះអត់ចង់ឲ្យបងបងទាំងអស់គ្នាតាក់ទងតាម page និងលេខទូរស័ព្ទទេចង់ឲ្យបងបងទាំងអស់គ្នាមកដល់ទីតាំងហាងដែលនៅគៀកបងបងព្រោះលក្ខខណ្ឌដែលបងបងទាំងអស់គ្នាមកដល់ទីតាំងហាងណាមានន័យថាបងបងបានអកត្រាការប្រាក់ទាបបំផុតហើយនឹងបានម៉ូតូក្នុងថ្ងៃតែម្ដង។